រដ្ឋាភិបាលជាទីមិត្ត័យនាថ្ងៃទី27វិច្ឆិកាឆ្នាំ2021กระทรวงសុខាភិបាលកម្ពុជាបានចេញសេចក្តីប្រកាសព័ត៌មានស្តីពីការរខើញនឹងការវិវត្តនៃវីរុសបំផ្លាញខ្លួនថ្មីដែលមានឈ្មោះថាអូមីក្រុងដែលពិភពលោកបាននឹងកំពុងតាមដានយ៉ាងយកចិត្តទុកដាក់និងប្រយ័ត្ន ប្រាសុងសុខាភិបាលនេះថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2021បានចេញសេចក្តីប្រកាសព័ត៌មានស្តីពីការរកឃើញនៃការវិវត្តវីរុសកូវីដ -19 បំផ្លែងខ្លួនថ្មីមានឈ្មោះថាអូមីក្រុងដែលអង្គការសុខភាពពិភពលោកបាននឹងកំពុងតាមដានយ៉ាងយកចិត្តទុកដាក់លើវីរុសបំផ្លែងខ្លួនថ្មីនេះ ក្រសួងសុខាភិបាលក៏បានបញ្ញាញអំពីវិធានការបន្ធំដើម្បីការពីនិងទប់ស្កាត់បានទាន់ពេលវេលាក្នុងការចម្លងវីរុសប្រភេទថ្មីខាងលើនេះនិងដើម្បីបន្តនិរន្តរភាពនៃការរស់នៅក្នុងប្រក្រតីភាពថ្មីក្នុងសង្គមកម្ពុជាក្នុងនោះរមៀនទីមួយសូមបន្តអនុវត្តវិធានការសំខាន់ៗជាពិសេសសូមបន្តអនុវត្តវិធានការ៣ការពីនិង៣កុំឲ្យបានមុតចត់ដើម្បីកាត់បន្ថយហានិភ័យនៃការឆ្លងវីរុសកូវីដ -19 រួមទាំងអនុវត្តវិធានការសុខភាពសាធារណៈនិងសង្គមចាំ និងនេះដូចជាការពាក់ម៉ាស់ឲ្យបានត្រឹមត្រូវអនាម័យដៃដោយលាងសម្អាតនិតញប់ការរក្សាគម្លាតសុវត្ថិភាពបុគ្គល1.5ម៉ែត្រឡើងការកាយលំអខ ճ ល់ចិញ្ចោទីទីឆ្លៀកក្នុងផ្ទះឬទីតាំងកាងាឬទីតាំងប្រកបប្រព័ន្ធរកស៊ីទទួលទានជិះវៀងកន្លែងមានមនុស្សច្រើនកន្លែងដែលបិទចិត្តគ្មានខ ճ ល់ចិញ្ចោនឹងទៅຕົວកាចៈវ៉ាសាំងបង្ការ COVID-19 ឲ្យបានគ្រប់ដុសមូលដ្ឋានទាំងអស់គ្នា ពីព្រែកនៃការជួនអាញាធមូលដ្ឋានឬក្រុមពេទ្យដែលនៅចិត្តលោកអ្នកអំពីករណីសង្ស័យណាមួយដែលពាក់ព័ន្ធទៅនឹងភាពខុសប្លែកធម្មតានៃរោគសញ្ញាឬជំងឺនឹងត្រូវនៅដាច់ដោយឡែកដើម្បីក៏ឲ្យមានការจำลองបន្តទៅអ្នកដែលនៅចិត្តខ្លួនឬក្រុមគ្រូសារខ្លួនក្នុងពេលរងចាំការវិភាគដើម្បីរោគវេរុសកូវីដ -19 ថ្មីនេះទី3ត្រូវជំរុញប្រជាពលរដ្ឋឲ្យទៅទទួលការចាក់វ៉ាក់សាំងកូវីដ -19 ឲ្យបានគ្រប់គ្នាជាពិសេសជនដែលងាយរងគ្រោះនិងបង្កើនការយកចិត្តទុកដាក់បន្ធែងទៀតដោយបុគ្គលម មន្ទីរត្រូវទទួលខុសត្រូវលើការកាពារខ្លួនប្រមទាំងគ្រួសារនិងសហគមន៍ត្រូវលើកកម្ពស់ការចូលរួមតាមដាននិងអនុវត្តវិធានការកាពារនិងស្វែងរកកាព្វជាប ாய் បានតົນពេលវេលាដើម្បីជួយសង្គ្រោះអាយុជីវិតអ្នកជំនឿធ្ងន់ធ្ងន់ជាដើមកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ